ងអស់គ្នាឥឡូវយើងធ្វើម្ហូបមួយញុំទាំងអស់គ្នាយើងជិតត្រីអណ្ដែងនៅក្នុងប្រាក់ចាក់ក្នុងគ្រក់ចាំអាហាររបស់យើងហើយខ្ញុំកាត់វាកង់កង
ត្រីបើយើងចិនហើយក្រហមមើលទៅឈ្ងុយឆ្ងាញ់ណាស់ចង់យកជួយទឹកថៃថែមពីលើបន្តិចទៅបានឆ្ងាញ់ Thank you.
ันนี้เค็มอ้อเนี่ยThank you.